នៅថ្ងៃពុធទី23ខែកញ្ញាឆ្នាំ2021នេះតាមបទបញ្ជារបស់លោកអាដាមស្នៃតូសាទកំសានស្នងការនគរបាលខេត្តបាត់ដំបងស្ដីពីការការពារសន្តិសុខតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃត្រួតពិនិត្យពលរដ្ឋឆ្លងដែននិងមេខ្យល់នាំពលករចេញចូលខុសច្បាប់តាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃនិងក្រោមការបញ្ជាផ្ទាល់របស់លោកវរៈស្នៃឯកប្រាក់ឆាយមេបញ្ជាការវរៈសនាតូចនគរបាលការពារព្រំដែនគោកលេខ817កំឡុងប៉ោះព្រំដែនគីឡូលេខ9ដឹកនាំដោយលោកអនុសេនីយ៍ឯកផុនហៀងនាយប៉ោះសហការជាមួយកម្លាំងយោធាផ្នែកសឹករងសំពៅលូនចំនួន7នាក់ដឹកនាំដោយលោកអនុសេនីយ៍ត្រីណៃចន្ទិតមេបញ្ជាការរងកងអនុសេនាធំកម្លាំងយោធាវរៈសេនាតូច533ដឹកនាំដោយលោកអនុសេនីយ៍ឯកពៅចម្រើនមេបញ្ជាការរងកងអនុសេនាធំកម្លាំងនៃអធិការដ្ឋាននគរបាលស្រុកសំពៅលូនដឹកនាំដោយលោកអនុសេនីយ៍ឯកបានចន្ទរិទ្ធនាយផ្នែកបានចុះទៅបង្ក្រាបបទល្មើសឈើឆ្លងដែនពីទឹកដីថៃខុសច្បាប់ត្រង់ចំណុចនៃភូមិសាស្ត្រភូមិអូលវៀឃុំជ្រៃសីមាស្រុកសំពៅលូនខេត្តបាត់ដំបងក្នុងនោះរួមមាន1ឈើដុំ8ដុំ2ឈើក្តារ7សន្លឹក3ឈើបង្គោលក្រាក់32បង្គោលបច្ចុប្បន្នឈើទាំងអស់បានប្រគល់ទៅឲ្យកម្លាំងនៃអធិការដ្ឋាននគរបាលស្រុកសំពៅលូនយកទៅរក្សាទុកខ្ញុំបានសំណាងពីទូទាត់អនឡាញ TNM ប្រើផលិតផល Medimix និងទទួលបានសម្រស់ស្រស់ស្អាតតាមបែបធម្មជាតិ Medimix ធម្មជាតិពិតសម្រស់ពិត